អឺទិញម្រះហើយចំពោះលីសាក៏លក់ខ្លួនឲ្យដែរតែលក់ថ្លៃតិចឯណាទិញយកធ្វើពុនមិនមែនទិញយកវត្តចោលទេមិនមែនយកទៅស្លកៅទេOK ទិញម្រះនេះឡើងម្រះពើទួយលហកលហកក៏មានដែរម្រះនេះអាម្រះអឺឆ្ងាញ់ណាម្រះពិតគេហៅម្រះព្រៃណាអឺម្រះព្រៃក៏មានដែរម្រះត្រួយលក់លក់ហើយនេះតឡាចឯងបងប្អូនណាចង់បានតឡាចឯងអឺអានេះមានតកៅស៊ីតិចឯនេះនេះមានតឡាចឯងអូធម្មជាតិពិតពិតណាចង់បានតឡាចឯងតឡាចមកផ្លែឡើងឡើងសយោងអានងក៏មានដែរបើបងប្អូនណាចង់បានផ្លែអានងអីចឹងហើយផ្លែម្រះក៏មានដែរតាំងបណ្ណាណីឯនេះ អ្នកណាចង់បានអីអីហ្នឹងប្រាប់ផងណាបើកាន់តែប្រាប់ហោះឲ្យប្រាប់ឲ្យមើលទេមានដែរផ្លែវានេះនងនេះផ្លែនងក៏មានម្រះក៏មានហើយនឹងនេះផ្លែនងបងប្អូនណាចង់បាននងឬស្លឹកម្រះអីមានអូយពេញហ្នឹងឲ្យស្ញេះនេះដល់ហើយនេះប៉ុណ្ណានេះទ្រុបក៏មានទាំងប៉ោះដែររវល់ថ្ងៃនេះលីសារវល់នេះ លីសាមដល់ផ្ទះវិញហើយរវល់រហូតអត់មានកិច្ចការទេថ្ងៃថ្ងៃ